OK យកគ្នាចាស់សំខាន់សងកខ្ញុំ3គីឡូវិញអានេះសងកអញ ថៃយើងក៏ល្ងងម៉េះគេទៅសើគេបោកយើងយកអង្គដាំបាយស៊ីតើ ឲ្យតាមកម្មវាទៅអាស្បែកថោកហ្នឹង ខំយកកឲ្យគេ13គីឡូ តែឈួតណា តែកាន់ដៃក៏មិនបានកាន់ហើយថាស្អែកទៅញ៉ាំអីជាមួយគ្នាគេមិនបានមកទៀត កញ្ចប់អង្គក្នុងដៃជូនស្រីជូនអង្គទៅចរណៃទាំងញញឹម សត្វណា ក៏ដឹងគេបោ បាត់កលើកំពុងតែសេតផងមកធ្វើណានៃកាន់ក3គីឡូណានៃហ្នឹងមកជើងលើ អញច្រៀងតា អាជាងជាងកុំមកធ្វើឌៀនដាមទៅឯង ហើយអញច្រៀងតែអញសោះខោដែរ អើហើយកែអង្គុយនឹងឯងដឹងថាល្ងាចមិញយកអង្គឲ្យកែនឹងអង្គស្អីឯង អញគេអត់មើលមុខខ្លួនឯង មើលហើយអី តែមើលហើយតែស្រឡាញ់គេ ថែអញត្រាញ់ថៃ អត់មើលមុខខ្លួនឯងទេឯងមើលមុខគេគេឡើងតារាហើយឯងស្អីគេមុខច្រមុះឲ្យដូចជ្រូកមុខឲ្យដូចត្រប់ស្អុយឯងតែស្រឡាញ់គេ ហើយមុខឯងស្អាតទេអញ មុខអញសង្ហាឯង ដូចស្វាវត្តភ្នំអាអានេះអាឃើញអាស្វាបាក់ដៃហ្នឹងមុខឯងហ្នឹង ហើយដៀលអញហ្នឹងឯងអត់មានកញ្ចក់ឆ្លងអមានផ្លេចគឺតែកញ្ចក់បែកវាអត់ អញឆ្លោះក្នុងទឹកហើយអី ពាំងអូនក្បាលអូនក្បាលមើលមុខខ្លួនឯងសិនដៀលគេប្រៀបសវັດស្អីមុខចឹងទេ មុខឯងដូចម៉ៃសគុណ ម៉ៃសគុណមុខអញលឹងណាតារាស្រុកខ្មែរសុំខ្មែរតារាមុំមុំតារាអីគេភិកបឿស្អីហ្នឹងអត់បានមកចំណិតអញទេអើយ មើលយ៉ាភិកបឺអូប្រូបឺថានេះហ្នឹងមែន ហ្នឹងឯង អូហើយ យក ទេ ឯងទៅយកប្រូបឿមកប្រៀបធៀបអញចប់បាត់ហើយ អើ អញសង្ហាជាងដាច់អានេះ អាច ហើយឯង សេតផងមកធ្វើណាជើងប្រឡប់ជាមួយអញឯងនឹងអត់បានលើ ជិះទៅមកឯងអញយកអោអញលះហាង សេតផងនេះហឹមតែអានេះបែកឆ្នាំហ៎ អើយ ហេតុអីទៅជីវិតខ្ញុំ អានោះកើតទេវាគួរតែខ្ញុំប៉ល់វាហៅពូអាម៉ាអើយអើម៉ាចប់អត់នឹងអត់ឆ្លើយសោះអេអាកូនអីថៃអី បង ហ៎ ម៉ែស្គាល់គាត់ស្គាល់ស្គាល់គាត់ដែរ ស្គាល់ អឺខ្ញុំខ្ញុំនឹកណាបង ហេអីថៃអី អឺសង្សារខ្ញុំហ៎ សង្សារស្អីអីឈួតទេ សង្សារខ្ញុំមែនទេបង អត់ស្គាល់ទេ យើង អឺហើយកាន់ដៃគ្នាទៀត អឺ ថៃសង្ស័យយើងកាន់ដៃគ្នាអត់បានមែន សង្សារបងឯងឈួតទេ អីចុះខ្ញុំ អត់មើលរូបរាងខ្លួនឯងម៉ែលងកន្ទឿមុខឡាក្រក់ អបហើយ តាឆ្លាក់ខុសមកស្រឡាញ់គេ ហើយតាក់តងគ្នាពីកា ខ្ញុំតាក់តងបាន2ថ្ងៃ អត់ដែរស្គាល់ទេអត់ដែរស្គាល់ បងខំយកអង្គឯង ម៉ែគេ អង្គ3គីឡូ 3គីឡូមិន អឺ ភ្លើខ្លួនឯងតើយកឲ្យគេខ្លួនឯងតើអត់មានទុកដាំស៊ីខ្លួនឯងទេយកឲ្យគេ អង្គពុកម៉ាក់អញបាត់ថ្ងៃមុនអាហ្នឹងឯងហើយយកមកឲ្យគេហ្នឹង បាទ ហាមើលរូបរាងខ្លួនឯង គឺសវត្ត មុខដូចតោខ្លួនឯងស្អាតដែរ ហើយឥឡូវអូនឯងមកឌីបង ហ្នឹងហើយ ក្រៃស្រឡាញ់គ្នាដំបងអូនឯងថាបងស្អាតបងអីហ៎ ថៃយើងក៏ល្ងងម៉េះគេទៅសើគេបោកយើងយកអង្គដាំបាយស៊ីតើហើយល្ងងម្ល៉េះ OK យកគ្នាចាស់សំខាន់សងអង្គខ្ញុំ3គីឡូវិញអានេះសងអង្គអញសងសាយយកអង្គអញទៅស៊ី អញដឹងអីទេ អត់មានធ្វើដឹងទេសំខាន់សងសាយយកអង្គអញទៅស៊ី ហ៎ 3គីឡូ1គីឡូ3000ហើយអញឲ្យបងអញអាមួយនោះវាជូនទៅមួយថ្ងៃ1រៀលទៀត2រៀលទៀត ចៃមកបោកអីពីអញដឹងអីទេ សំខាន់សង្សារអ្នកយកទៅហើយអញទៅជួបគេអញចំណាយលុយទៀត ហេឯងស្រឡាញ់គេឯងឲ្យគេឯងមិនមករករឿងអញ អញត្រូវការរករឿងឯងសំខាន់សម ថៃល្ងងខ្លួនឯងតើ នឹងងងមិន ងងខ្លួនឯងហ្នឹងហើយទៅយកអង្គឲ្យគេត្រូវគេមិនបានស្រឡាញ់ល្ងងល្ងងខ្លួនឯងល្ងើល្ងើអញ្ចឹង អូតាំងពីដំបូងឡើងឯងស្រឡាញ់បងនេះចឹង អត់ខ្ញុំអត់ដែលស្រឡាញ់ទេខ្ញុំបោកយើងយកអង្គទេ បងមិននឹកស្មានថាឯងធ្វើចរិតចឹងដាក់បងសោះ ហ្នឹងហើយមនុស្សខ្ញុំអញ្ចឹងតាំងដើមអត់ដែលដឹងទៅទៅមិនដឹងខ្លួនមែន អត់មើលរាងខ្លួនឯងអញអើយ មិនរៀងអញមិន មកឲ្យយ៉ាប់ក្បាលកញ្ញាញ់ អត់មើលរូបរាងគេរូបរាងយើងទេគេឡើងសង្ហាមើលឯងមុខដូចអ្នកតាឆ្លាក់ខុសហ្នឹងអាណាគេយកយើង អូឥឡូវហ្នឹងអូនឯងហ៊ាននិយាយថាបងមុនដូចអ្នកតាឆ្លាក់ឆោចូលការអូនឯងស្រឡាញ់បងដំបូង ត្បងមកយកដែរស្រឡាញ់យើងទេយល់អត់ គេដែរស្រឡាញ់ឯងទេ ការស្រឡាញ់បងដំបូងអូនឯងថាបងសង្ហាណាមុខដូចពីសវត្ត ខ្ញុំមិនដែរសើយើងទេកុំកុំថាខ្ញុំទៅសើយើង ចប់ ក្បាលលោកកញ្ញាញ់ដូចមិនដែលកក់សក់ ស្ទីវថៃគេធ្វើសក់ចឹងឯងតែអូនឯងស្រឡាញ់បងថាស្ទីវថៃទេអី គឺថៃចឹងខ្ញុំអត់ស្រឡាញ់យើងខ្លួនលកន្ទឿងមកស្រឡាញ់គេ ហេបានហើយបងមករកបងឯងឯង តែយកគ្នាចុះលុយនឹងបាច់សងអញចេញពីផ្ទះអញឆាប់ អញមករកបងឯង ចេញឲ្យផ្ទះអញ ថាអញមករកបងហើយ ឥឡូវអាចចេញចេញ ល្ងងគេអត់បានមករកយើងទេគេមករកបងបងយើង ថាចេញពីផ្ទះអញទាំងពីរហ្នឹងណា អឺអានេះនិយាយលេងស្ដាប់ ឡាចេញអត់ បាយបាយបាយ ឯងនិយាយតប៉ែតឡើងនេះឯងហ្នឹងហ่ะគាត់នេះ វីដេអូនេះឧបត្ថម្ភដោយបាញ់ត្រាងលើប មួយប្រអប់ត្រឹមតែ10000រៀល យកចាប់ពី5ប្រអប់ទៅមានសេវាកម្មដឹក25ខេត្តក្រុងបើថាយក10ប្រអប់ទៀតតម្លៃពិសេសជួនហ្មងឆ្ងាញ់ហើយមានរង្វាន់ទៀតនៅចាំអីទៀត។